មរោគសិមាន់គួរកត់សម្គាល់បែបណាចាទៅលើកាមរោគសិមាន់នេះគឺបងប្អូនអត់ពិបាកសម្គាល់ទេព្រោះជំងឺកាមរោគសិមាន់គឺវាអត់មានការៈធ្វើទុកបងប្អូនជាប្រចាំថ្ងៃទេអញ្ចឹងបើសិនជាបងប្អូនកើតទៅលើកាមរោគសិមាន់ទីមួយវាមានការដុសសាច់កញ្ជុំដោយប្រការកាត់ណាដុសដូចឬដូចជាខ្លាបក្រូចចាដុសជាកពើក្រូចឬក៏ដុសជាក្របមុនចាឬក៏ដុសជាសំប៉ែសំប៉ែតឬជារីរាយចាហើយមានការឈឺក្តៅក្រហាយផ្សារតាមបរិវេណនៃការដុសសាច់នឹងឬក៏មានការលមាស់ស្គៀបស្គៀបនៅកន្លែងដុសសាច់នឹងតែម្ដងចាហើយពេលនោមមកនោមក្តៅនោមឈឺនោមឈួលហួលតាមពហុនោមជាដើមចាហើយទៅលើបងប្អូនបរោះគឺមានការដុសសាច់តាមប្រដាប់ភេទរបស់គាត់តាមចង្លឹងរបស់គាត់ឬក៏តាមពឹងស្វះតែបើសិនជាគាត់ទ្រុងភេទតាមគួតទ្រុងភេទតាមមាត់ក៏មានការដុសសាច់កន្លែងនឹងដូចគ្នាចាហើយចំពោះបងប្អូនស្ត្រីគឺដូចគ្នាចាមានការដុសតាមប្រដាប់ភេទទៅលើទ្វីមីរបស់គាត់ឬក៏តាមខាងក្នុងទ្វីមីរបស់គាត់ក៏មានដែរចាអញ្ចឹងទៅលើកាមរោគសិមាន់នេះអាចទៅបងប្អូនរួមភេទជាមួយនឹងអ្នកផ្ទុកជំងឺកាមរោគរួមភេទកន្លែងណាគឺដុសកន្លែងហ្នឹងចាប៉ុន្តែគឺអត់មានអាក្រក់ធ្វើទុកទេចាអត់មានអាក្រក់ធ្វើទុកថាបងប្អូនពិបាកក្នុងខ្លួនមិនគឺអត់ទេគឺស្រួលចំណាំខ្លាំងមែនតើអញ្ចឹងបើសិនជាបងប្អូនមានចម្ងល់បន្ថែមទាក់ទងទៅលើកាមរោគសិមាន់ឬក៏ចង់ប្រឹក្សាសុខភាពផ្សេងៗអាច Telegram នឹងខ្ញុំបាន។